នៅពេលដែលពាក្យរបស់គេដែលគេប្រើមួយទៀតហ្នឹងគឺ Shakyou សរឹចាមានន័យថាការសរសេរព្រះធម៌ហ្នឹងឯង Okyo ឬក៏ព្រះធម៌ហ្នឹងឈ្មោះធម៌ហ្នឹងតែម្ដងចាគឺហៅថា Shinkyo សូមជម្រាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍ជាថ្មីមកកាន់ Channel Leakhena Live and Learn in Japan ចាថ្ងៃនេះនាងខ្ញុំសូមលើកយកប្រធានបទអំពីព្រះធម៌នៅប្រទេសជប៉ុនចាអ្នកទាំងអស់គ្នាដឹងទេថាហេតុអ្វីបានជាជនជាតិជប៉ុនចាគាត់សរសេរផ្ដាមព្រះធម៌នៅលើក្រដាសស្ដើងតាមការសាកសួរពីលោកយាយចាស់ម្នាក់នៅប្រទេសជប៉ុនដែលគាត់បានហ្វឹកហាត់សរសេរព្រះធម៌នៅលើក្រដាសស្ដើងមួយចាអញ្ចឹងគាត់បានប្រាប់នាងខ្ញុំថាគឺការសរសេរនេះគឺទី1 kokoro odayaka ni suru ដើម្បីធ្វើឲ្យចិត្តនឹងជ្រះថ្លាហើយ kokoro shizuka ni suru មានន័យថាដើម្បីឲ្យចិត្តយើងនឹងស្ងប់ស្ងាត់ kokoro ochisukasu tame ni kakimasu សរសេរព្រះធម៌ហ្នឹងគឺដើម្បីឲ្យគឺចិត្តរបស់គាត់ហ្នឹងគឺអត់អន្ទះសារទេចាគឺមានស្មាធិចានាងខ្ញុំចង់បង្ហាញនេះគឺជាក្រដាសចាស្ដើងមែនតើអ្នកទាំងអស់គ្នាមើលឃើញទេនេះគឺជាអក្សរកាន់ជីចាអក្សរកាន់ជីនេះគឺជនជាតិជប៉ុនក៏គាត់អត់ចេះអានអស់ដែរដូច្នេះគាត់ត្រូវការធ្វើការហ្វឹកហាត់សរសេរចាបើសិនជាអ្នកដែលគាត់មិនរៀនសូត្រអំពីព្រះធម៌គាត់គឺអត់ចេះអានដូចគ្នាShakyou សរឹចាមានន័យថាការសរសេរព្រះធម៌ហ្នឹងឈ្មោះធម៌នឹងតែម្ដងចាគឺហៅថា Shinkyo កាគឺតើយើងមកស្វែងយល់អំពីជំនឿក្នុងព្រះពុទ្ធសាសនារបស់ជនជាតិជប៉ុនជប៉ុនគឺជាប្រទេសមួយដែលមានអត្រាប្រជាជនវ័យចំណាស់និងមានអាយុវែងចំនួនច្រើនបើប្រៀបធៀបទៅនឹងបណ្ដាប្រទេសក្នុងពិភពលោកប្រហែលនេះជាមូលហេតុមួយក្នុងចំណោមហេតុផលជាច្រើនដែលប្រជាជនជប៉ុនពិសេសស្ត្រីវ័យចំណាស់មានសុខភាពផ្លូវចិត្តមាំមួនមានអាយុលើសពី80ឆ្នាំឬអាចលើសពី100ឆ្នាំក្រៅពីបរិភោគអាហារដែលមានជីវជាតិបំពន់សម្រាប់សុខភាពផ្លូវកាយដោយឡែកសម្រាប់អាហារសុខភាពផ្លូវចិត្តនោះគឺជាការសរសេរព្រះធម៌គេមានជំនឿថាការសរសេរចម្លងព្រះធម៌នេះនឹងធ្វើឲ្យគេបានឡើងឋានសួគ៌នៅពេលដែលពួកគេអស់អាយុសង្ខារនៅពេលនោះពួកគេនឹងបានទៅជួបព្រះពុទ្ធហើយបាននាំសំណេររបស់ពួកគេទៅបង្ហាញដល់ព្រះពុទ្ធនៅពេលនោះព្រះពុទ្ធជាអ្នកសម្រេចថាឲ្យពួកគេបានឡើងឋានសួគ៌ឬក៏បានចុះទៅឋាននរកចានេះគ្រាន់តែជាអបិយជំនឿក្នុងព្រះពុទ្ធសាសនារបស់ជនជាតិជប៉ុនមួយផ្នែកជាការពិតសំណេរទាំងនេះបានធ្វើឲ្យពួកគេមានសេចក្តីជ្រះថ្លាបរិសុទ្ធចិត្តកាយស្ងប់ចិត្តនិងមានសមាធិជាដើមនេះហើយដែលជាមូលហេតុនាំឲ្យពួកគាត់មានសុខភាពមាំមួនផ្នែកបញ្ញាស្មារតីនិងមានអាយុយឺនយូរផងដែរសម្រាប់សំណេរព្រះធម៌នេះក្រោយពីសរសេររួចយើងអាចតម្កល់ទុកនៅផ្ទះ
ឬក៏យើងអាចផ្ញើទៅវិហារចាវត្តមួយនៅទីក្រុង Kyoto ដែលជាវត្តដ៏ស័ក្តិសិទ្ធិមួយដែលប្រជាជនជប៉ុនមានជំនឿទៅលើវត្តនោះហើយសម្រាប់អ្នកដែលគាត់នៅឆ្ងាយពីទីក្រុង Kyoto គាត់អាចផ្ញើតាមប៉ុស្តិ៍ព្រះសនីទៅព្រះចៅអធិការវត្តដ៏ស័ក្តិសិទ្ធិនោះហើយព្រះចៅអធិការវត្តនឹងធ្វើការអភិសេកសំណេរព្រះធម៌របស់គាត់ហើយព្រះធម៌របស់ពួកគាត់នោះនឹងបានដាក់តម្កល់នៅក្រោមព្រះពុទ្ធរូបចំពោះថ្លៃសេវាផ្សេងពួកគាត់អាចចំណាយប្រហែលជា1000 យេនចាបើគិតជាប្រាក់រៀលគឺប្រហែលជា740,000 រៀលប៉ុន្តែបើសិនជាគាត់មិនចង់ចំណាយថវិកាគាត់អាចតម្កល់សំណេរព្រះធម៌នៅផ្ទះរបស់ពួកគាត់រៀងៗខ្លួនចានេះគ្រាន់តែជាការចែករំលែកនៅបទពិសោធន៍មួយចំនួនតូចដែលនាងខ្ញុំបានជួបប្រទះនៅប្រទេសជប៉ុនផ្ទាល់ប្រសិនបើនាងខ្ញុំមានកំហុសឆ្គងក្នុងការប្រើប្រាស់ពាក្យសម្ដីដែលតាក់ទងទៅនឹងផ្នែកព្រះពុទ្ធសាសនាក៏សូមខន្តីអភ័យទោសដល់នាងខ្ញុំនឹងព្យាយាមកែលម្អក្នុងន័យស្ថាបនានាងខ្ញុំសង្ឃឹមថានឹងមានឱកាសបានចែករំលែកនៅព័ត៌មានក៏ដូចជាបទពិសោធន៍ថ្មីៗនៅក្នុងវីដេអូក្រោយរបស់នាងខ្ញុំបន្តទៀតចាសសូមអរគុណចាសសូមអរគុណច្រើនសម្រាប់ការទស្សនាវីដេអូរបស់នាងខ្ញុំក៏ដូចជាការ like subscribe ចាស comment មកកាន់វីដេអូរបស់នាងខ្ញុំយើងជួបគ្នានៅវីដេអូក្រោយចាសសូមជម្រាបលា